ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនៃផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមិនធម្មតាអ្នកនាងពេជ្រសូលីកាស្ងាត់ស្ងាត់ទំលាយពីអតចរិតរបស់ខ្លួនខ្ទេចគ្មានសល់ធ្វើឲ្យអ្នកគ្រប់គ្រងលន់មាត់ថាចាប្រិយមិត្តជាច្រើនបានស្គាល់ជម្រាបច្បាស់ហើយអ្នកនាងពេជ្រសូលីកាជាតារាចម្រៀងស្រីល្បីឈ្មោះមួយរូប ហើយកាលពីអតីតកាលរូបនាងក៏ជាតារាសម្ដែងដែលមានទេពកោសលម្នាក់ទទួលបានការគាំទ្រច្រើនមិនចាញ់អាជីពជាតារាចម្រៀងរបស់នាងនោះទេតែឡែកបើតាមកាយវិការសម្ដែងនៅក្នុងបទចម្រៀងជាច្រើនកាលពីអតីតកាលរបស់នាងកន្លងមកពិសេសកាលពីសម្ដែងអឹមវីនៅក្នុងផលិតកម្មអឹមនោះគេឃើញថាពេជ្រសូលីកាជាតារាសម្ដែងម្នាក់ ដែលមានកាយវិការទឹកមុខក្រមិចក្រមើមរូបសម្រស់ស្រស់ស្អាតគួរឲ្យស្រឡាញ់ខ្លាំងណាស់រហូតមកដល់ពេលនេះរូបនាងមានប្តីមានកូនទៅហើយក៏នៅតែមានរូបសម្រស់ស្រស់ស្អាតដដែលប៉ុន្តែចំពោះអតចរិតពិតរបស់នាងបែបណានោះនាងមិនធ្លាប់បានបង្ហាញឡើយនេះពេលកន្លងមកដែលឡែកថ្មីៗនេះ ស្រាប់តែនាងបង្ហាញពីអតចរិតរបស់ខ្លួនជាសាធារណៈនៅលើទំព័រ Facebook របស់ខ្លួនយ៉ាងណែមិញពេជ្រសូលីកាបានបង្ហោះរូបថតខ្លួនស្ថិតក្នុងឈុតពណ៌ក្រហមយ៉ាងស្រស់ស្អាតអមដោយសារបង្ហាញពីអតចរិតរបស់ខ្លួនកាលពីរំលងអាត្រៀតឆ្លងចូលថ្ងៃទី20ខែមិថុនាឆ្នាំ2021នេះថា ខ្ញុំមិនមែនអាក្រក់ហើយក៏មិនមែនល្អគ្រប់ដបខ្ញុំមិនកាចហើយក៏មិនស្លូតមួយរយភាគរយខ្ញុំមិនឆ្លាតហើយក៏មិនល្ងង់ដូចអ្នកគិតអ្វីក៏ដោយគឺត្រូវធ្វើតាមកលៈទេសៈបើគេធ្វើឲ្យយើងជាមនុស្សបែបណាយើងត្រូវបត់បែនតាមមនុស្សបែបនឹងជានិច្ចចា ចាសហើយអត្តបទព័ត៌មានដែលខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា